OK អ្នកទាំងអស់គ្នារបៀបចំណាំទៅលើ order block គឺ candle ចុងក្រោយទី1មិនកាត់វិចគ្នាជាមួយ candle ទី2យើងហៅថា order block ហ្នឹងណាអ្នកទាំងអស់គ្នាហ្នឹងហើយ order block អ្នកទាំងអស់គ្នាត្រូវចំណាំឥឡូវខ្ញុំប្រិចសិនអ្នកទាំងអស់គ្នាត្រូវចំណាំចេះនេះអានេះជា candle ទី1អានេះជា candle ទី1ណាវាជា candle ទី1អញ្ចឹងកាលណាដែល wick របស់វានេះវាអត់បានកាត់គ្នាជាមួយ candle ទី2ទេនេះជា candle ទី2 OK ជា candle ទី2អញ្ចឹងកាលណាដែលវាអត់រត់កាត់ wick គ្នាកាត់ wick មិនឧទាហរណ៍ថានេះអ្នកទាំងអស់គ្នាបើសិនជា wick candle ទី1នេះរត់កាត់ wick ចេះដល់ពេលរត់កាត់ wick អញ្ចឹងអាកន្លែងហ្នឹងគឺមិនមែនជា order block ដែលយើងអាចប្រើការបានទេតោះណាកន្លែងហ្នឹងអញ្ចឹងបើសិនជា wick របស់វាអញ្ចេះហើយវាអត់បានរត់កាត់ wick របស់គេទេអ្នកទាំងអស់គ្នាចំណាំមើលគឺអត់បានរត់កាត់ wick ចឹងទេអញ្ចឹងកន្លែងហ្នឹងហើយជា order block អញ្ចឹងពេលដែលវាបង្កើតជា order block កន្លែងនេះជាគេ BOS ជា market structure ហើយពេលដែលផ្សារបង្កើតជា BOS market structure ជាមួយនឹង order block អញ្ចឹងកន្លែងនេះប្រកាសណាស់ជា FVG អ្នកទាំងអស់គ្នាវាមានជា FVG អញ្ចឹងផ្សារបាន pull back មកខាងក្រោមកន្លែងដែលយើងចូល buy ចូល buy គឺយើងទៅខាងលើអញ្ចឹងរបៀបនៃចាប់ order block ចង់ buy អ្នកទាំងអស់គ្នាត្រូវចាំថាបើសិនជាយើងចាប់ buy យើងត្រូវរក candle bullish សិន bullish ជា order block អញ្ចឹងយើងចាប់ candle ជា bullish ជា order block ហើយមាន FVG ប៉ះជាមួយនឹងវា pull back មកខាងក្រោមប៉ះជាមួយ FVG បន្តធ្វើការឡើងយើងរកឱកាស buy អញ្ចឹងកន្លែងនេះជាគេជា order block ជា order block វាមានទម្រង់វាជា BOS market structure ជាមួយនឹង FVG order block ពេលដែលវាមកប៉ះកន្លែងហ្នឹងជាតំបន់ដែលគួរលក់និងគួរទិញចំណាំណាកន្លែងហ្នឹងណា OK អញ្ចឹងទីផ្សារគឺយើងបែបហ្នឹងមេរៀននេះតាក់ទងជាមួយនឹង order block តន់ OK អរគុណច្រើនសម្រាប់រៀនជាមួយនឹង order block ហើយជួបគ្នានៅវីដេអូក្រោយ OK bye.